Rồi chẳngថ្ងៃនេះគឺអង្គខ្ញុំគណៈសមាធិប៉ុណ្ណាក៏សូមលើកអំពីព្រះធម៌ណារំលឹកព្រះធម៌ទេសនាខ្លះណាចឹងមុននឹងលើកនៅព្រះធម៌ទេសនាគឺអង្គខ្ញុំគណៈសមាធិក៏សូមលើកកំបងអញ្ជលីនមស្ការថ្វាយបង្គំព្រះជុំ3នៃព្រះត្រៃរតន៍មានពុទ្ធរតនៈ1ធម្មរតនៈ1សង្ឃរតនៈ1ដោយសេចក្តីជ្រះថ្លាហើយក៏សូមចម្រើនពរដល់ញាតិញោមបងនៅក្នុងប្រទេសក្រៅប្រទេសទាំងអស់ប៉ុណ្ណាក៏សូមឲ្យញាតិញោមបានជួបនៅសេចក្តីសុខសេចក្តីចម្រើនសូមឲ្យបានរួចផុតចាកទុក្ខទាំងអស់គ្នាសូមអនុមោទនាนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะតតនន្តរាធម្មងទៅសាមីបន្តពីធ្វើបទនមស្ការដោយសង្ខេបបែបផ្លែនេះទៅអង្គខ្ញុំគណៈអាត្មាភាពក៏សូមលើកយកអំពីកតញ្ញូកតវិធីខ្ញុំសូមអោនសេរសាធ្វើជាការឈុបដំដៃខ្ញុំនិងភ្នែកទាំងពីរផ្សំទុកជាគ្រឿងប្រទីបថ្លៃព្រមទាំងសុវាចាសិលទាននេះណាដល់ប្រពៃចិត្តនឹកព្រះរតនត្រ័យទុកជាក្លិនក្រអូបហោសូមអនុមោទនាចឹងគឺកតញ្ញូកតវិធីណាកតញ្ញូប្រណការធ្វើនៅអំពើល្អណាចឹងគឺលោកឪពុកអ្នកម្ដាយគ្រប់រូបបងគ្រប់គ្នាមិនចង់ឃើញកូនប្រុសស្រីទាំងឡាយធ្វើនៅអំពើអាក្រក់នោះទេបងចង់ឲ្យតែកូនធ្វើនៅសេចក្តីល្អរបែងបាននៅសេចក្តីសុខដល់ខ្លួនចឹងកតញ្ញូនេះគឺប្រែមកដល់ការដឹងគុណណាដឹងគុណចំពោះលោកឪពុកអ្នកម្ដាយបងគឺធ្វើនៅអំពើល្អណារបែងបាននៅសេចក្តីសុខដល់ខ្លួនណាគឺឲ្យឈ្មោះថាកតញ្ញូណាចំណែកកតវិធីគឺការតបគុណណាដល់លោកឪពុកអ្នកម្ដាយណាបច្ច័យទាំងឡាយ4ណាចឹងគឺលោកឪពុកអ្នកម្ដាយនេះគឺតែចិញ្ចឹមកូនប្រុសស្រីទាំងឡាយឲ្យរស់រានមានជីវិតហ្នឹងគឺអាស្រ័យនៅបច្ច័យទាំងឡាយ4ណានឹងពេលលោកឪពុកអ្នកម្ដាយណាអស់ជីវិតទៅក៏យើងត្រូវអតិនៅបច្ច័យទាំងឡាយ4ផងដែរចឹងពេលលោកឪពុកអ្នកម្ដាយណាដែលលោកទាំងពីរណាមានវ័យចាស់ជរាហើយនោះគឺកូនប្រុសស្រីទាំងឡាយក៏បីចិញ្ចឹមលោកឪពុកអ្នកម្ដាយប៉ុណ្ណាបងណាជាកិច្ចចុងក្រោយបងបំរើគាត់ណាចឹងគឺកូនប្រុសស្រីណាបានបំរើលោកឪពុកអ្នកម្ដាយណាជារៀងរាល់ថ្ងៃពេលលោកទាំងពីរមានវ័យចាស់ជរាហើយបងត្រូវបំរើអាហារបាយទឹកនំចំណីណាចឹងគឺឲ្យឈ្មោះថាញាតិញោមចម្រើនព្រះជន្មបងចឹងគឺចម្រើនព្រះជន្មនេះគឺធ្វើចម្រើនហ្នឹងគឺធ្វើឲ្យច្រើនណារៀងរាល់ថ្ងៃណាចិញ្ចឹមគាត់ទំនុកបំរុងដល់អាហារបាយទឹកនំចំណីណាបច្ច័យ4ទី1គឺការឆ្លៀកដណ្ដប់ពណាចឹងគឺលោកឪពុកអ្នកម្ដាយមិនថាញាតិញោមមិនថាព្រះសង្ឃទេគឺត្រូវការឆ្លៀកដណ្ដប់ពដើម្បីបិទបាំងក្តៅល្ងាមូសខ្យល់ណាក្តៅគ្រុនបច្ចៈល្ងាគ្រប់សពបែបយ៉ាងប៉ុណ្ណាហើយក៏ដើម្បីបាំងនៅគេខ្មាស់នោះផងដែរណាហើយគឺទី2គឺយើងជាកូនជាចៅប្រុសស្រីទាំងឡាយយើងត្រូវចិ
ចិញ្ចឹមទំនុកបំរុងលោកឪពុកអ្នកម្ដាយដោយអាហារបាយទឹកនំចំណីព្រោះកាលដែលយើងកើតមកគឺយើងមិនបានស្ពាយខោអាវសៅស្បែកមកទេមិនបានស្ពាយនៅឆ្នាំងបាយមកទេណាចឹងហើយគឺលោកឪពុកអ្នកម្ដាយទំនុកបំរុងយើងដោយខោអាវសៅស្បែកប៉ុណ្ណាបងណាហើយយើងជាកូនជាចៅនេះគឺយើងឆ្លៀកពាក់នៅខោអាវសៅស្បែករបស់លោកឪពុកអ្នកម្ដាយមិនដឹងថាអស់ប៉ុន្មានកាផ្លេទេណានឹងមិនត្រឹមតែប៉ុណ្ណោះលោកឪពុកអ្នកម្ដាយណាយកខោអាវណាកូនប្រុសស្រីទាំងឡាយកាលដែលនៅតូចតូចជុំនោមដាក់ខោអាវដែលគាត់បានឲ្យនោះណាយកទៅបោកប៉ុណ្ណាបងណាយកទៅបោកណាលាងអាចលាងនោមបងដល់កូនប្រុសស្រីទាំងឡាយណាចឹងហើយទី2នោះគឺលោកឪពុកអ្នកម្ដាយទំនុកបំរុងចិញ្ចឹមយើងនៅអាហារបាយទឹកនំចំណីចឹងហើយកូនប្រុសស្រីទាំងឡាយត្រូវចិញ្ចឹមគាត់បងទំនុកបំរុងណាដោយអាហារបាយទឹកនំចំណីបងដើម្បីឲ្យគាត់មានជីវិតតទៅទៀតណាកាលដែលយើងកើតមកមិនបានស្ពាយឆ្នាំងបាយមិនបានស្ពាយអាហារបាយទឹកនំចំណីមកទេគឺលោកឪពុកអ្នកម្ដាយនេះឯងគឺទំនុកបំរុងកូនប្រុសស្រីទាំងឡាយណាឲ្យរស់រានមានជីវិតមកគឺអាស្រ័យនៅអាហារបាយទឹកនំចំណីនេះឯងណាហើយទី3នោះគឺសេនាសនៈនោះគឺណាកាលដែលកូនប្រុសស្រីទាំងឡាយកើតមកណាកើតមកហ្នឹងគឺលោកឪពុកអ្នកម្ដាយទំនុកបំរុងដែលមានផ្ទះសម្បែងឲ្យកូនជ្រកកោនដើម្បីបានក្តៅបានលងាត្រជាក់ខ្យល់ភ្លៀងផ្គររន្ទះទាំងឡាយណាហើយមិនត្រឹមតែប៉ុណ្ណោះកូនប្រុសស្រីទាំងឡាយកាលដែលនៅតូចតូចបងនោមដាក់កតេលម៉ាយបងពុកផុយណានោមដាក់ភួយអីគ្រប់សពបែបយ៉ាងណាគឺលោកឪពុកអ្នកម្ដាយគាត់មិនធុញទ្រាន់បងណាព្រោះពេលខ្លះកាលដែលយើងនៅតូចតូចណាជុំអាចដាក់កតេដាក់មុងភួយលោកឪពុកអ្នកម្ដាយណាហើយគាត់មិនដែលលំបាកនៅការមើលថែកូនប្រុសស្រីទេបងគាត់ក៏យកកតេមុងភួយទៅបោកដើម្បីជំរះណាទុកឲ្យកូនប្រុសស្រីទាំងឡាយដេកបន្តទៅទៀតបងចឹងហើយណាយើងជាកូនជាចៅណាត្រូវធ្វើផ្ទះសម្បែងជូនគាត់ណាដែលតាមសមត្ថភាពទុនធានបងណាបងណាហើយបើមិនមានទុនធានក៏ឲ្យគាត់នៅជាមួយយើងបាននៅសេចក្តីសុខសាន្តផងដែរបងហ្នឹងហើយបច្ច័យទី4គឺថ្នាំកែរោគបងណាបងកាលដែលយើងកើតមកមិនបានស្ពាយនៅមាសពេជ្រណាលុយកាក់ប្រាក់កាំងមកទេគឺស្ពាយតែរោគលោកឪពុកអ្នកម្ដាយខំមើលថែប៉ុណ្ណាក៏ដោយថ្នាំពេទ្យថ្នាំខ្មែរទាំងឡាយដើម្បីឲ្យកូនជាឬសូទៅកូនឈឺហ្នឹងគឺគាត់តែម្នីបងគឺរត់ឆ្លេឆ្លាណាដើម្បីទៅរកពេទ្យរកមករកគ្រូរកថ្នាំខ្មែរថ្នាំពេទ្យទាំងឡាយបងដើម្បីណាព្យាបាលកូនប្រុសស្រីទាំងឡាយឲ្យរស់រានមានជីវិតមកនឹងឯងណាចឹងហើយយើងជាកូនជាចៅគ្រប់រូបគ្រប់គ្នាទាំងអស់គ្នាហ្នឹងគឺសិតតែជាពាក្យគុណណាលោកឪពុកអ្នកម្ដាយពេលដែលលោកចាស់ជរាហើយហ្នឹងគឺពេលធម្មតាមនុស្សចាស់កាលណាតែចាស់ហើយហ្នឹងគឺឈឺណាឈឺញឹកចឹងហើយយើងកូនប្រុសស្រីទាំងឡាយមើលថែជាបាលរោគាដល់លោកឪពុកអ្នកម្ដាយផងណាហើយលោកឪពុកអ្នកម្ដាយចិញ្ចឹមកូនប្រុសស្រីឲ្យរស់រានមានជីវិតមកដោយការលំបាកប៉ុណ្ណាបងណាសួរថាការអាវសៅស្បែកការដែលយើងនៅតូចយើងមិនចេះធ្វើការមិនដែលនឹងមិនដឹងថារកអីរកអុកនោះណោះចឹងលោកឪពុកអ្នកម្ដាយតែងការអាវសៅស្បែកឲ្យកូនប្រុសស្រីទាំងឡាយហ្នឹងគឺណាដោយសារតែគាត់ខំខិតណាខិតខំធ្វើការងារគ្រប់សពបែប
ណាតម្រាំមានអាហារបាយទឹកនំចំណីហ្នឹងដើម្បីឲ្យកូនបរិភោគគ្រប់រូបប៉ុណ្ណាទៅណាសួរថាអាហារបាយទឹកនំចំណីហ្នឹងបានមកពីណាបានមកពីលោកឪពុកនៃម្ដាយនេះឯងព្រោះដែលគាត់ខំធ្វើការធ្វើស្រែចម្ការច្បារដំណាំជួយដូរនិងលក់និងផ្សំជាដើមដើម្បីបានប្រាក់កាសទាំងឡាយបានអាហារបាយទឹកនំចំណីទាំងអស់នេះដើម្បីចិញ្ចឹមកូនប្រុសស្រីទាំងឡាយឲ្យរស់រានមានជីវិតមកហ្នឹងចឹងហើយលោកឪពុកអ្នកម្ដាយកាលណាចិញ្ចឹមកូនប្រុសស្រីហ្នឹងគឺណាទុកឲ្យកូនប្រុសស្រីហ្នឹងចិញ្ចឹមគាត់វិញបើសិនតែកូនប្រុសស្រីទាំងឡាយណាដែលមិនបានចិញ្ចឹមលោកឪពុកអ្នកម្ដាយដែលចាស់ជរាទេចឹងយើងទុកគាត់ចោលពេលដែលលោកឪពុកពេលដែលខ្លួនយើងចាស់ទៅហ្នឹងដល់ពេលខ្លួនជរាហ្នឹងគឺកូនប្រុសស្រីរបស់ខ្លួនឯងហ្នឹងគឺដើរចោលប៉ុណ្ណាព្រោះណាដើរចោលខ្លួនដោយតែការដែលយើងដើរចោលឪពុកម្ដាយរបស់ខ្លួននឹងផងដែរនេះឯងដែលព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គទ្រង់សម្ដែងថាបុគ្គលធ្វើកម្មណាតរមែងបានកម្មនោះឯងណាប៉ុណ្ណាតចឹងពេលដែលលោកឪពុកអ្នកម្ដាយដឹងថាលោកឪពុកអ្នកម្ដាយធ្វើមរណកាលទៅយើងត្រូវឧទ្ទិសនៅបច្ច័យ4នេះផងដែរគឺទី1ហ្នឹងគឺយើងឧទ្ទិសនៅការស្លៀកដណ្ដប់លោកឪពុកអ្នកម្ដាយដែលបានបែកកាយលេខខណ្ឌទៅហ្នឹងគឺណាគាត់មិនបានស្ពាយកៅសៅស្បែកទេហើយយកទៅបានឡើយណាសំបីតែសក់រោមស្បែកកញ្ចក់សាច់ឆ្អឹងទាំងឡាយគាត់ស្លាប់ទៅហើយចោលរត់រាយនៅលើផែនដីនេះឯងដូចជាអង្កត់អស់ឬដូចជាគេបាច់លេខប៉ុណ្ណាតណាបាច់លេខហ្នឹងគឺបញ្ជាក់ថាសក់រោមស្បែកកញ្ចក់ឆ្អឹងសាច់ទាំងឡាយណាចោលនៅលើផែនស្លាប់ហើយណាគេយកទៅដុតទៅកប់ចោលរត់រាយដូចតែគេបាច់លេខដូច្នេះដែរហ្នឹងគឺมันអាចយកទៅបានឡើយសូម្បីតែខ្លួនប្រាណរបស់យើងចឹងហើយយើងត្រូវឧទ្ទិសណាយើងត្រូវឧទ្ទិសនៅការស្លៀកដណ្ដប់ប៉ុណ្ណាមានស្លាកដក់ណាមានសម្ពុតមានចីវរអីជាដើមនេះឯងហើយទី2យើងឧទ្ទិសនៅពេលដែលគាត់អស់ជីវិតទៅយើងឧទ្ទិសនៅអាហារបាយទឹកនំចំណីព្រោះគាត់ស្លាប់ទៅលាចាកលោកនេះតហ្នឹងគឺគាត់មិនបានយកណាឆ្នាំងបាយណាយកអង្ករយកស្រូវទៅតាមបានឡើយប៉ុណ្ណាទៅចឹងការលោកឪពុកអ្នកម្ដាយខ្លះគឺធ្វើស្រូវស្រែបានច្រើនដល់ពេលធ្វើហើយក៏គាត់អស់ជីវិតទៅហ្នឹងហើយចឹងគឺគាត់មិនបានហូបនៅស្រូវអង្ករនោះទេបងចឹងហើយកូនប្រុសស្រីទាំងឡាយប៉ុននឹកឧទ្ទិសណាប៉ុនឧទ្ទិសនៅបាយទឹកនំចំណីនឹងជូនលោកឪពុកអ្នកម្ដាយប៉ុណ្ណាបងហើយពេលឧទ្ទិសមួយទៀតឧទ្ទិសបច្ច័យទី3នោះគឺសេនាសនៈទានព្រោះយើងចូលជាកសាងតាមធនធានទៅយើងឧទ្ទិសនៅសេនាសនៈទាននឹងជូនទៅដល់លោកឪពុកអ្នកម្ដាយរបស់យើងហើយបច្ច័យទី4យើងឧទ្ទិសនៅថ្នាំកែរោគប៉ុណ្ណាព្រោះថ្នាំកែរោគនឹងជូនដល់លោកអ្នកដែលមានគុណរបស់ខ្លួនផងដែរចឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យឈ្មោះនាមមេត្តាបិតាហ្នឹងមាន4យ៉ាងបងទី1ហ្នឹងគឺឲ្យឈ្មោះថាព្រះព្រំផងទី2ឲ្យឈ្មោះថាព្រះពុបតេវាផងទី3ឲ្យឈ្មោះថាព្រះពុពិចាផងទី4ឲ្យឈ្មោះថាព្រះអាហុនយបុគ្គលផងអញ្ចឹងគឺលោកឪពុកអ្នកម្ដាយគឺឲ្យឈ្មោះថាព្រះព្រំគឺគាត់មាននៅព្រំវាធម៌4យ៉ាងព្រោះមានមេត្តាករុណាមុទិតាឧបេក្ខាគឺតំណាងព្រោះលោកឪពុកអ្នកម្ដាយគឺតំណាងណាដូចជាព្រំមុខ4ណាទាំង4ទិសណាតាមថែរក្សាកូនប្រុសស្រីទាំងឡាយហ្នឹងណា
មេត្តាប្រាតការរាប់អានដូចមិត្តកល្យានបានសង្គ្រោះជួយផ្ដល់ប្រយោជន៍ឲ្យបានរស់សង្គ្រោះឲ្យកូនសុខគ្រប់គ្នាករណាប្រាតការអាណិតមានចិត្តស្រណោះដល់បុត្រភ្ញាឲ្យមានទីពឹងបានសុខជាកូនប្រុសស្រីគ្រប់គ្នាផុតទុក្ខាមុទិតាប្រាតការទុនតាមចិត្តឥតដដាមដោយអ៊ីសាត្រេកអរទុនផ្លុនស្រភត្រាចន្ទាបរិសុទ្ធផុតជាបាបអបេខាប្រាតការសម្លឹងមិនធូរមិនតឹងប្រឹងសង្វាតឲ្យត្រង់តាមច្បាប់ត្រូវតាមខ្នាតចិត្តស្អាតត្រឹមត្រូវតាមហេតុផលចឹងគឺលោកឪពុកណាម្ដាយណាឲ្យឈ្មោះថាព្រះព្រំមានមេត្តាចឹងលោកឪពុកណាម្ដាយគឺមេត្តាគឺមានសេចក្តីស្រឡាញ់ដល់កូនប្រុសស្រីគ្រប់រូបគ្រប់គ្នាណាករណាគឺលោកទាំងពីរមានសេចក្តីអាណិតដល់កូនប្រុសស្រីណាគ្រប់រូបគ្រប់គ្នាមុទិតាណាមុទិតាប្រាតកាទុនតាមចិត្តលោកឪពុកណាម្ដាយទុនតាមទៅលើកូនប្រុសស្រីទាំងឡាយទោះបីគាត់ទៅទីចិត្តទីឆ្ងាយណាគាត់ទៅទីឆ្ងាយយ៉ាងណាក៏ដោយចិត្តលោកឪពុកណាម្ដាយតែតែទុនតោមករកកូនតែតែគិតថាខ្លួនណាមកឆ្ងាយអំពីកូនពេលវេលានេះមិនដឹងថាកូនប្រុសស្រីនឹងបានសុខសប្បាយអត់ណាពេលវេលានេះមិនដឹងថាកូនប្រុសស្រីបានធ្វើល្អនឹងបានសេចក្តីសុខដល់ខ្លួនអត់ណាហើយគាត់នៅឆ្ងាយគាត់តែតែគិតថាស្មានណាស់កូនណាពេលយប់ស្មានណាស់តើកូនបានដេកលុះហើយនៅតើកូនសុខទុក្ខយ៉ាងណាដែរណាតើកូនសុខសប្បាយអត់ណាកាលដែលពីសម័យមុនមិនទាន់មានទូរស័ព្ទណាបងណាតែសម័យនេះពេលដែលគាត់ទៅឆ្ងាយនឹកគាត់តែងតែទេសួរតែសម័យមុនអត់មាន iPhone អត់មានមិត្ត phone ណាអត់មានទូរស័ព្ទទេតែមានតែចិត្តលោកឪពុកអ្នកម្ដាយតែតែនឹកតូចតុនដល់កូនប្រុសស្រីពេលដែលគាត់ចេញដំណើរទៅឆ្ងាយគាត់តែងតែគិតថាពេលវេលានេះតើកូនណាប្រុសនិងស្រីបានសុខសប្បាយអត់ស្មានតែកូនបានហូបបាយហើយនៅស្មានតែតើកូនមានសេចក្តីសុខអត់ណាស្មានតែតើកូនដេកលក់ហើយនៅណាតើកូនបានធ្វើនៅសេចក្តីល្អរមែងបានសេចក្តីសុខដល់ខ្លួនអត់ចឹងចឹងគឺចិត្តលោកឪពុកណាម្ដាយគឺគាត់តែតែមានចិត្តទូទុនណាទៅទីចិត្តឆ្ងាយអំពីកូនយ៉ាងណាក៏ដោយតែចិត្តគាត់ហ្នឹងគឺមិនឆ្ងាយពីកូនទេណាញាតិញោមណាហើយទី4ហ្នឹងគឺអបេខាណាប្រាតែកណ្ដាលបង្ើយកន្តើយមែនប៉ុន្តែលុះត្រាតែកូនប្រុសស្រីទាំងឡាយមានសេចក្តីសុខណាទៅគាត់បង្ើយកន្តើយក្នុងការចាំជួយណាដល់កូនប្រុសស្រីទាំងឡាយហ្នឹងឲ្យណាចាំជួយណាហើយឲ្យឈ្មោះនាមមេដាបេដាទី2គឺឲ្យឈ្មោះថាព្រះពុព្វទេវីចឹងគឺលោកឪពុកណាម្ដាយណាជាទេវតាដែលនៅក្នុងផ្ទះថែរក្សាកូនប្រុសស្រីទាំងឡាយគ្រប់រូបប៉ុណ្ណាក៏គ្រប់រូបគ្រប់គ្នាណាដើម្បីចឹងគឺគាត់តែងតែមើលថែណាមើលថែណាមុនទេវតាណាទាំងអស់គឺលោកឪពុកណាម្ដាយនេះឯងជាទេវតាព្រោះជាទេវតានៅក្នុងផ្ទះថែរក្សាកូនប្រុសស្រីទាំងឡាយណាគ្រប់រូបគ្រប់គ្នាណាហើយទី3ណាទី3ហ្នឹងគឺឲ្យឈ្មោះថាព្រះពុព្វាចារ្យគឺលោកឪពុកណាម្ដាយជាអាចារ្យខាងដើមបានបង្ហាត់បង្រៀនកូនប្រុសស្រីទាំងឡាយមុនគ្រូណាទាំងអស់មុនគ្រូសាលារៀនហ្នឹងគឺលោកឪពុកណាម្ដាយហ្នឹងបានបង្ហាត់កូនប្រុសស្រីទាំងឡាយឲ្យចេះនិយាយជាភាសាណានៅតាមប្រទេសនៅតាមណាជនបទរៀងខ្លួនចឹងទៅណាហើយឲ្យឈ្មោះថាព្រះអាហនយបុគ្គលគឺមេដាបេដាគឺជាបុគ្គលស្មើនឹងព្រះអរហន្តរបស់កូនប្រុសស្រី
មេដាបេដាជាគ្រូដើមជាគ្រូដ៏ស្នាមក្នុងលោកាម្យ៉ាងទៀតគឺពិតជាទេវតាព្រះពុទ្ធត្រាស់ថាជាព្រំផងមេដាបេដាគឺជាព្រះរស់នៅក្នុងផ្ទះដ៏ច្បាស់ច្បងសង្គ្រោះ5យ៉ាងល្អម៉ត់ម៉ងចម្លងបត់ភ្ញាដល់ត្រើយសង្គ្រោះទី1ដោយការខាត់មិនឲ្យកូនផ្លាត់ធ្វើបាបឡើយឃើញកូនធ្វើខុសឥតកន្តើយហាមហើយហាមទៀតឆ្លៀតតាមឃ្លាំកំណើតជាមនុស្សថ្លៃតេពុនកូនត្រូវអត់ធន់ឲ្យបានសមកុំឲ្យចំណងវាបង្ខំចូលជ្រាំធ្លាក់ជួររស់អាសោចសង្គ្រោះទី2ដោយការនាំផ្សាយផ្សំសន្សំដោយគុណប្រយោជន៍រស់នៅជាមនុស្សកុំជាខ្មោចយ៉ាងហោចត្រូវឲ្យមានសិល5ម៉ែឪបំពាក់គ្រឿងអលង្ការគឺធម៌ទេសនាជាប្រចាំកូនត្រូវស្រឡាញ់កល្យាណកម្មគុណគាត់ត្រូវចាំកុំបំភ្លេចសង្គ្រោះទី3គឺឲ្យរៀនអុជទានវិជាភ្លឺរំលេចសម្បត្តិចំណេះថ្លៃជាងពេជ្រដាច់ខាតត្រកិច្ចពីគ្រឿងញៀនថ្នាំញៀនបំផ្លាញនៅស្មារតីញៀនលបែងអប្រ័យនាំឲ្យខូចរៀនញៀនស្រីញៀនស្រារោគបៀតបៀនបើញៀននឹងរៀនដោយសូរយារះសង្គ្រោះទី4គឺរៀបការក្នុងរឿងប្រាថ្នាគ្រប់គ្រងផ្ទះកូនមិនត្រូវបង្ខំចង់យកឈ្នះម្នាក់នាំឲ្យខូចប្រយោជន៍ធំស្នេហាជាភ្នោកក់ប្រលឹងរឿងហ្នឹងត្រូវឲ្យដឹងគ្រប់មុំកុំអាថានាលធំជាងនំមានរឿងទាវទុំគំរូស្រាប់សង្គ្រោះទី5គឺចែកទ្រព្យតាមការគួរគាប់ជាប់ជាច្បាប់មរតកជាទ្រព្យនៃអ្នកស្លាប់កូនមិនត្រូវប្រញាប់ឲ្យអស់ឡើយឲ្យតិចឲ្យច្រើនជាប្រចាំរាល់ខែរាល់ឆ្នាំឲ្យណាស់ហើយចំណាយសម្បត្តិនាំដល់ត្រើយដោយបានពោលហើយគឺអាវាតសង្គ្រោះ5យ៉ាងគឺជាគុណជាទុនជីវិតតាមក្បួនខ្នាតម៉ែឪជាព្រះអ្នកនាំអាចចូលកូនកុំប្រមាទដូច្នេះហងចឹងគឺលោកឪពុកអ្នកម្ដាយក៏ចឹងយើងជាកូនជាចៅណាពេលដែលរកបានទ្រព្យសម្បត្តិមកហ្នឹងគឺត្រូវបែងចែកទ្រព្យសម្បត្តិនោះជា4ណាជា4ទី1ហ្នឹងគឺយើងដោះបំណុលចាស់ណាទី2យើងបលបំណុលថ្មីទី3យើងបោះជ្រុះណាចូលជ្រុះដល់សាជ្រៅណាទី4យើងកប់ទុកនៅក្នុងព្រះពុទ្ធសាសនាចឹងទី1ដោះបំណុលចាស់យើងទាំងអស់គ្នាជំពាក់គុណលោកឪពុកអ្នកម្ដាយណាចឹងហើយយើងត្រូវដោះបំណុលចាស់យើងចិញ្ចឹមលោកឪពុកអ្នកម្ដាយទំនុកបំរុងដោយបច្ច័យ4ណាទី2យើងបលបំណុលថ្មីយើងជាកូនជាណាប្រុសស្រីទាំងឡាយកាលណាតែមានគូស្វាមីលោកឪពុកអ្នកម្ដាយឲ្យមានគូស្វាមីហើយយើងត្រូវមានកូនកាលណាតែមានកូនហើយយើងចិញ្ចឹមកូនណាកន្លែងដែលយើងចិញ្ចឹមកូននេះឯងគឺឲ្យឈ្មោះថាយើងបលបំណុលថ្មីទុកឲ្យកូនហ្នឹងចិញ្ចឹមយើងដោយការដែលម៉ែបើកើតយើងមកហ្នឹងគាត់ចិញ្ចឹមយើងទុកឲ្យយើងហ្នឹងចិញ្ចឹមគាត់ដែរហើយទី3ហ្នឹងគឺបោះចូលក្នុងជ្រោះដ៏សែនជ្រៅប៉ុណ្ណាក៏គឺចិញ្ចឹមកាពះនេះឯងចឹងកាពះនេះគឺបោះមិនចេះឆ្អែតហូបមិនចេះគ្រប់ទេប៉ុណ្ណាទៅណារហូតទៅដល់ដឹកណាខូចផ្លូវខូចថ្នល់ទៅណាព្រឹកឡើងភ្លឺច្បាស់មិនទាន់ទេឆ្វែងដៃឆ្វែងជើងដើម្បីទៅរកចំណីអាហារហ្នឹងហើយយកមកហូបចុកឬក៏ថាទៅរកចំណីអាហារហ្នឹងយកមកបោះហើយណាភាសាមួយគេថាបោះចូលក្នុងជ្រោះដ៏សែនជ្រៅណាដើម្បីឲ្យពេញតែបោះទៅវាមិនចេះពេញតែបើជ្រោះអីនៅលើផែនដីគឺគេតែងតែបោះដីទៅវាចិត្តលុបទៅវាពេញតែចំណែកកំពះណាក្រពះរបស់មនុស្សយើងនេះបោះមិនចេះពេញទេបងណាហើយទី4កប់ទុកក្នុងព្រះពុទ្ធសាសនាណាយើងគឺធ្វើបុណ្យឲ្យទានរក្សាសិលណាដើម្បីឲ្យបានរួចផុតចាកទុក្ខផងបាទណាទៅណាព្រះគុណម៉ែតាំងតែកោចាប់ផ្ដើមទ្រាំពូពុផាងទ្រាំលំបាដេកដាដូចរោគតា
mình đăng giang na chất mồ mây nực thay cạnh cồn sồn sầm thà lục cồn ban ca chia tia ruộng mai tha chệ chuột sập cà ya bay bom nặt nòm bình hạt thà mê ta phải chiêm chia tực đọc nô bê cồn chư mai rạ xa bay tục hào ra đào chật smart cồn chư mai thầy một slang on mình sầm ram gió vò vò bực nô bê cồn chia mai sập bài chật mai mình này miền tây nực liệt ngay bận tịch chật vò vực rồi lực rọc cồn vơi bình phim ăn coi cực cờ cọp chọt đa ta tam đâm na mai chia diêm không bằng hạt cồn đời mình tìm nông niên chỉ cừu ở đằng cây chúng nôm hộp chọc liệt đần đọt chấm này chật chọtประจำថ្ងៃសំដីភាសាមេយាថ្លៃកូនកុំសំស័យក្រែងឥតគ្រូកូនចេះមួយមុខម៉ែអមម្ដងអួតប្រាប់អ្នកផងមិនចាំយូរម៉ែនឿយយ៉ាងណាមិនគិតគូបន្ធូរកង្វល់ដោយផ្ពាល់កូនកូនធំបន្តិចបែករៀងរឹងកូនខ្លះទៅតឹងអាងជីដូនម៉ែខឹងអន់ចិត្តមុខស្រពោនវីកូនរួចគិតអាណិតក្រោយកូនល្អម៉ែសុកក្រៃកន្លងបានដូចម៉ែសំសូមអំណោយដូចបានកែទឹកទេវតាឲ្យឬដូចបានសោយសុកសួគាពេលកូនបានសុកម៉ែសុកផងពេលកូនមានម៉ងម៉ែពុំជាកូនក្រលំបាកម៉ែរងាគ្រប់គ្រាម៉ែគិតកូនស្រីប្រុសកូនខូចអាក្រក់ក្នុងភូមិឃុំគេគុំគេស្អប់សប់សាយសោះម៉ែដឹងប្រកាសតែកូនខុសតែម៉ែសណ្ដោះប្រុសប្រណីម៉ែគឺជាព្រះរបស់កូនជាក្បូនជីវិតកូនប្រុសស្រីម៉ែមានគុណធ្ងន់ហួសពោស្ដីគ្មានអ្វីជំនួសម៉ែបានឡើយណាចឹងគឺទឹកចិត្តលោកឪពុកអ្នកម្ដាយណាដែលគាត់ស្រឡាញ់កូនណាដូចចង្វាបណ្ដាញតែកូនប្រុសស្រីវិញសិលនឹកម៉ែហ្នឹងគឺដូចព្រះបាយខ្នងបងណាបងណាដូចព្រះបាយខ្នងចឹងគឺនឹកយើងជាកូនប្រុសស្រីទាំងឡាយយើងត្រូវមានសំកហធម៌ប្រាជ្ញាទី1ភក្តោនៅសង្ករិសាមេបុត្រធីតាទាំងឡាយក៏បីត្រូវថែរក្សាចិញ្ចឹមលោកឪពុកអ្នកម្ដាយទំនុកបំរុងដោយបច្ច័យ4ទី2កិច្ចចាំងនៅសង្ករិសាមេបុត្រធីតាទាំងឡាយណាត្រូវជួយធ្វើកិច្ចការលោកឪពុកអ្នកម្ដាយដែលគាត់មកពឹងពាក់ស្នាក់អាស្រ័យកិច្ចការងារណាដែលលោកឪពុកអ្នកម្ដាយលោកធ្វើមិនការចឹងហើយមកពឹងកូនប្រុសស្រីទាំងឡាយឲ្យជួយធ្វើយើងជាកូនជាចៅប្រុសស្រីទាំងឡាយហ្នឹងត្រូវតែជួយធ្វើកិច្ចការលោកឪពុកអ្នកម្ដាយទី3កុលវង្សង្ថបស្សាមេណាកូនប្រុសស្រីទាំងឡាយជួយថែរក្សាពូជពងវង្សតកូលរបស់លោកឪពុកអ្នកម្ដាយរបស់ដូនតាខ្មែរយើងបងណាត្រូវថែរក្សាពូជពងវង្សតកូលហើយត្រូវថែរក្សាគេឈ្មោះណាមេត្តាណាមេត្តារបស់ខ្លួនផងដែរណាថែរក្សាពូជពងវង្សតកូលណាបើខ្សែជាដូនចតាណាយើងណាលោកឪពុកអ្នកម្ដាយយើងណាមិនចេះហូបស្រាមិនចេះលេងល្បែងមិនចេះណាប្រព្រឹត្តអាក្រក់ឬក៏មិនដែលធ្វើចោរកម្មអីផ្សេងយើងជាកូនជាចៅនោះត្រូវថែរក្សាពូជពងវង្សតកូលរបស់លោកឪពុកអ្នកម្ដាយរបស់ដូនតាចឹងយើងជាកូនប្រុសស្រីនោះត្រូវធ្វើសេចក្តីល្អប៉ុន្តែធ្វើសេចក្តីល្អណាធ្វើសេចក្តីល្អហើយទី4ទឹកណាទឹកជាវយៈបដិបជាមេណាបុត្រធីតាទាំងឡាយក៏បីណាត្រូវ
ចិញ្ចឹមថែរក្សាលោកឪពុកណាម្ដាយដែលមានវ័យចាស់ជរាហើយព្រោះចឹងកាលណាលោកឪពុកណាម្ដាយមានវ័យចាស់ជរាហើយកូនប្រុសស្រីទៅបំរើត្រូវបំរើគាត់ជាកិច្ចចុងក្រោយព្រោះហើយទី5ហ្នឹងគឺតកណាអនុបទានណាំងបុត្រធីតាទាំងឡាយដឹងថាលោកឪពុកណាម្ដាយធ្វើមរណកាលទៅចឹងហើយលោកឪពុកទឹកយើងជាកូនប្រុសស្រីទាំងឡាយត្រូវធ្វើបុណ្យតកណាអនុបទានណាដើម្បីឧទ្ទិសទានជូនទៅដល់លោកឪពុកណាម្ដាយរបស់យើងប៉ុណ្ណាទៅចឹងគឺតកណាអនុបទាននេះគឺមានអង្គ3ណាទី1តកនយៈសម្បទាយៈណាចឹងគឺទាននឹងបានមកដោយធម៌ទាននឹងប្រព្រឹត្តទៅដោយធម៌ទាននឹងកើតឡើងដោយធម៌ទៅបទិទាននឹងជូនទៅដល់លោកនៅដ៏មានគុណទៅដល់ញាតិការបស់យើងបានតែបើទាននឹងបានមកដោយការលួចឆក់ប្លន់ទ្រព្យសម្បត្តិអ្នកដទៃទេគឺមិនអាចឧទ្ទិសទាននឹងជូនទៅដល់លោកនៅដ៏មានគុណឬណាជីដូនជីតាកុមាររបស់យើងបានឡើយទី2គឺទាយកាណាំងឧទ្ទិសសេនៈចឹងហើយគឺយើងណាត្រូវជាញាតិជាសាច់សាលហិតញាតិសន្តានរបស់បុគ្គលដែលបានបែកកាយលេខខណ្ឌទៅណាយើងត្រូវជាសាច់សាលហិតញាតិសន្តានដែលនៅរស់នេះយើងត្រូវធ្វើបុណ្យណាយើងត្រូវឧទ្ទិសណាធ្វើបុណ្យឧទ្ទិសទាននឹងជូនទៅដល់ដួងវិញ្ញាណខណ្ឌអស់លោកនៅទាំងអស់ដែលបានបែកកាយលេខខណ្ឌទៅណាទី1ហ្នឹងគឺយើងពេលដែលឧទ្ទិសហ្នឹងទី1គឺយើងណាត្រូវមានសទ្ធាណាសទ្ធាហ្នឹងគឺយើងត្រូវជ្រះថ្លាជឿជាក់ដល់ក្នុងគុណព្រះរតនត្រ័យណាយើងធ្វើចិត្តឲ្យស្អាតកុំឲ្យមានការសៅមងណាអ្វីនោះឡើយកាលណាតែយើងកំពុងឧទ្ទិសទានយើងនឹកពីរឿងអីផ្សេងក៏មិនអាចឧទ្ទិសទៅបានឡើយប៉ុណ្ណាបងណាកាលណាកំពុងឧទ្ទិសទានយើងអវល់នឹកថាកូននេះចេញតិចកូននោះចេញច្រើនណាចេញខ្លួនឯងក៏ចេញច្រើនណាម្នាក់នោះចេញតិចចឹងទៅនឹងអវល់តែល្អក់កកចិត្តប៉ុណ្ណាបងរវល់តែខ្វល់ខ្វាយគិតច្រើនពីរឿងចំណេញពីរឿងខាតហ្នឹងគឺมันអាចឧទ្ទិសទានហ្នឹងទៅដល់បុគ្គលដែលស្លាប់ទៅហើយបានទេហើយទី2បងទី2ហ្នឹងគឺយើងត្រូវឧទ្ទិសឲ្យចំឈ្មោះបងណាចំឈ្មោះទី3ហ្នឹងយើងឧទ្ទិសទានទៅបានព្រោះដោយសារតែយើងជាពាក្យគុណបងណាព្រោះជាពាក្យគុណណាលោកឪពុកណាម្ដាយនិងយាយជីដូនជីតានិងមិត្តភក្តិឯជាដើមនិងញាតិជិតខាងណាឬក៏ឪពុកធរម៉ែធរឯជាដើមទៅណាណាឬក៏អំពូមីងមាជាដើមនេះឯងដែលត្រូវជាសាច់សាលហិតញាតិសន្តានណាទី4នោះគឺយើងឧទ្ទិសទៅបានដោយសារតែបុគ្គលដែលស្លាប់ទៅនោះគឺត្រូវជាសាច់សាលហិតញាតិសន្តានបការីជនណាមានលោកឪពុកណាម្ដាយជាដូនជាតាកុមារនិងញាតិកាក្នុងសង្សារវដ្តនោះឯងណាចឹងគឺទី3នោះគឺអត្តនោនមោណេអ្នកឬក៏បេតាណੰអនុមោណេអ្នកណាចឹងគឺយើងខ្លួនឯងដែលស្លាប់ទៅហ្នឹងគឺត្រូវមកទទួលអនុមោទនាដោយខ្លួនឯងណាហើយឬក៏បេតៈហ្នឹងឬក៏បុគ្គលដែលស្លាប់ទៅណាឬក៏ញាតិដែលស្លាប់ទៅកើតជាប្រែតហ្នឹងគឺត្រូវមកទទួលអនុមោទនានៅទេយទានរបស់ញាតិញោមឧទ្ទិសទៅហ្នឹងដោយខ្លួនឯងណាចឹងគឺតកណានុបទាននេះប្រើមកដល់ការតាមឲ្យឬក៏តាមឧទ្ទិសឬក៏ធ្វើបុណ្យឲ្យណាតកណានុបទានណាគឺជាទានណាឧទ្ទិសទៅឲ្យណាជីដូនជីតាកុមារមេដាបេដាជីដូនជីតាកុមារនិងញាតិកាក្នុងសង្សារវដ្តនោះឯងចឹងកាលណាឧទ្ទិសទានទៅឲ្យបុគ្គលនោះមិនបានមកទទួលអនុមោទនាទេគឺមិនទាន់បានចឹងតកណានុបទាននេះគឺជាទានចាំឲ្យណាទានតាមហុចទានតាមឲ្យទៅដល់បុគ្គល
ដែលមានឈ្មោះដោយបានប្រកាសហើយនោះឯងលោកត្រាតែបុគ្គលនោះទទួលដោយតែយើងការដែលនៅដូចជាយើងអ្នកដែលរស់នៅសប្តាហ៍ថ្ងៃនេះដែរកាលណាហុចឲ្យទៅបុគ្គលហុចទៅជាទានណាមួយជូនទៅដល់ញោមម្នាក់ទៀតចឹងទៅបើញោមម្នាក់ទៀតក៏គាត់មិនបានទទួលគាត់មិនយកចឹងអ្នកឲ្យនៅតែហុចណែចឹងណាព្រោះណាចិត្តតែហុចយកទៅណាយកទៅណាចឹងតេតនានៅប្រទានហ្នឹងគឺប្រែមើលថាតាមហុចតាមឲ្យព្រោះតាមហុចតាមឲ្យនៅទៅជាទានគឺមានអាហារបាយទឹកនំចំណីបច្ច័យទាំងឡាយ4នេះឯងព្រោះណាលោកត្រាតែបុគ្គលនោះទទួលទៅបានប៉ុណ្ណាព្រោះណាចឹងហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យធ្វើបុណ្យខែភ្លឺកុំចាំកិតឈឺស្លាប់មរណាណាចឹងគឺអង្គខ្ញុំគណៈអាត្មាភាពក៏សូម